Mẹ anh ơi, mưa đâu? Mẹ anh ơi, mưa đâu? Ai mà nói đi. Ao tụi bia lên chứ, ao tụi bia lại. Rock to my rhythm. Rock to my rhythm. Rock to my rhythm. I'm begging, begging you. I'm pitching blood, man. None. Hear him. Hey, get on it, you know. Hello. I'm there, bro. ថ្ងៃនេះចាំបានស្អែកនឹងបងបាន 15,000 ពួកអីបងបាន 30,000 ឯងមិនមកដឹងទៅបានមក1 2 អឺអាចបាត់ហើយបងដឹងថាអាចមកឯងមើលដឹងអត់មកអឺអើវាចឹងឡើងអ្ហ៎កូនអឺហ្នឹងអឺអត់បានហ្មងអើអាលីអស់ហ្មងណាអាលីអមណណាស្ដាប់ទៀតបានហើយបង10ទេចុចឡើងទៅពីមិញទៅហើយតើអត់ហិតបងណាអត់អីបើបងដាក់ហេរ៉ូជូតាអូខេអូខេ30,000 diamond 2-3 ថ្ងៃទៀតប្រហែលជា2ថ្ងៃទៀតដឹងទៅបានអីបើ6,600 diamond ហ្នឹងគឺវិធីការឌីសប់របស់យើងចុះដែរជូផ្ទះហ្មងយើងជាការឌីសប់របស់យើងចុះបើយើងបាច់ខ្វល់ទេDecrescendo. Decrescendo. Hero នឹងអាចឆ្កែហ្មងលោកឲ្យអេតចាយហ្មងមែនដែរបានមកប្រដាវ៉ាន់ថាប់អូអត់ឯងបងអត់ឯងបានអើយអស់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 អារម្មណ៍ហ្នឹងចឹងបានបានមកបានមកតាតេបើឲ្យយល់ថាអត់យល់អត់យល់ទេបាល់ឲ្យតាបងបាល់ឲ្យថ្ងៃនេះបង2ទៅ3ថ្ងៃទើបចាប់បានអាចឆ្កែហ្មងនិយាយទៅវាយសូសើយហ្នឹងសើយហ្មងអើយបានមកបានខ្លាចដៃឯងហ្មងអើយឲ្យឲ្យមកថៃអាជួយម៉ៃវាមិនលោតឲ្យសោះហ្នឹងមងវាជារហូតយល់ទេចងរៃវាយកអើយអាចឆ្កែហ្មងបាទបងដាក់ហេរ៉ូណាឲ្យឲ្យវាបានមើលអាហុងស៊ុយមើលអាចាប់ដៃគ្មានវិចារឥឡូវណាជូតានេះជេងជូតាមួយណាបងអាយតោជូតាបើអត់មានខ្ញុំទៅMine. Let's get in trouble. Hey, did you tell it? I'm gonna come. មែននេះប្រាប់បងដាក់ក្រាស់ទៅបានហើយយកដាក់ CR7 ឥឡូវជូតាមួយសិនអស់ហើយខ្លាចដៃតែហ្មងអើយសុំសរសើរអាអ
អាចកែយើងចាប់បានហើយនៅនឹងបងនៅមានបានណាខ្ញុំបានហើយ200បានហើយបង200ស្អី200ស្អី6060រៀលអត់ទាន់បានមកស៊ីម៉ោងស៊ីម៉ោងតែងជេរមួយដែរម៉ែនេះពងអាចចាប់បានចុចយកចុចយកនៅស៊ីម៉ោងទៀតនឹងយ៉ាងទៅនឹងយ៉ាងអាចកែដែរមកអើចាប់ហើយយើងចាប់ហើយអុយអើវាអស់60វានៅស៊ីម៉ោងទៀតអាចកែរមងអាចកែរមងនេះយើងអូចាប់មករមងទេបអើយតាបានអាយអាយចាប់ចាប់ហើយចាំគេឲ្យ 50,000 ឲ្យចាំឲ្យគេឲ្យឲ្យ 30,000 ឯមិនចាំចាប់បងអស់នេះហើយបាល់សត្វវាមិនលួតឲ្យបើវាធ្វើមិនវាមិនលួតឲ្យគេយត់ចុងក្រោយបានណានាងតាគាត់បាយអំបិលសុទ្ធយើងអំបិលសុទ្ធជួយមិនណាយអើយខ្លាចដៃរមាស់នេះយើងឥឡូវចាំចាំស្អែកចាំចាំទៀតអឺអស់ហើយអស់ហោសវាលហើយនាង66រៀលអស់លីតាឥឡូវចាប់ចាប់ហើយតែបងចាប់អាពួកនេះម្ដងអឺបានដាច់មួយដាច់មួយដាច់មួយអូនេះមកមានហើយបានដាច់មួយមិញស្កាបងទៅមុខយំខ្លាចដៃមកបើអើយចុះមករៃវាយកអើយអាចឆ្កែហ្មងបើសុំខ្លាចដៃអាទៅមុខចុកើទៅបញ្ចេញទេលោកអើយទៅបញ្ចេញទេបើអើយអាចបុកលុយខ្លួនឯងម្ដងអាអាកាគេបុកបងបានបុកតោអស់ហ្នឹងបាត់ឡាយទេបងបាត់បុកតោអស់ហ្នឹងហើយបុកតោលហាមតោដាវសំទៀនគេមកអាចមើលហើយប្រកាយហើយបុកដាទៀតអាចតាមទៀតតាមតោអស់ហ្នឹងមួយម្នាក់នេះអស់ហើយអស់មែនទេហើយអស់វិញស្តុកហើយអីមិនអីបុកលួយបានអាប្រកាច់ហ្នឹងហើយមិនវាមកឲ្យបុកលួយទៀតអាចកែរមងអូនេះបយបងបុកហើយបុកបុកតោអស់រមងហ្នឹងគឺលហាមហ្នឹងថ្ងៃហ្នឹងបើកលួយហើយដើមទៀនទៀតមកអូកែ time to slice and dice អាបុកតោក្រោរមងបងបាន45លឿនម្ល៉េះ54លឿនម្ល៉េះ54នេះ7អូមានហ្វេអូនេះឲ្យតែនឹងមែនឲ្យចូលតែនឹងមែនហើយនឹងមិនបងចូលតែនឹងអាឥឡូវបងចាតហើយនឹងមិនបងចូលតាមហាយតោហ្នឹង
ក្រុមហ៊ុនវាដេកអត់អស់ហើយក្រុមហ៊ុនដេកអស់អញ្ចឹងបានវាអញ្ចឹងបើឥឡូវមកនេះមួយនេះតាមនេះហ៎បានមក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 ខ្ញុំពីតាឡាបានអត់ឯងក៏មិនយាយបងសម្រាប់ខ្លួនចាអត់បានឡាហេ80ដុល្លារឯនេះយើង80ដុល្លារឯនេះយើងបានជួយមិនអាយអើជួយមេប៊ី80វាឡាយើងអើយមកខ្លាចដៃទេមក All you'll see is the best. Let's get the party started. ឥឡូវជឿតាមមួយជឿតាមមួយជាមួយចាប់តាមហ្នឹងគេថាអស់25តាទៅទៀតនេះយើងបុចតា1 2 3 អូហូយចង្រៃវិយោអើយ Free Fire នឹងអាចឆ្កែហ្មងតាហ្មងបាយគុណណាស់តាបាយសវិលតាន់បានទេបងសោចមួយនេះយើងជួយចុចបេះដូងមួយមើលនេះយើង10ទៅ10ទៅ10ទៅគេមិនបានទេបើអើយបាទវាមិនអោយបងណាមកឥឡូវបងឈប់ចាប់ហើយចុយបើហ្គេមនេះចេញទៀត10ទៅស្អីអា10ទៅ10ទៅ10ទៅចាប់ឡើងអស់នេះហើយចាប់ឡើងអស់6000ណៃមិនអីតាន់បានហ្នឹងណៃគេមកឥឡូវថែម2000ណៃមិនទៀតនៅតែបានទៀតបងទៅជេតេជេក្រុមហ៊ុនណាមកខ្លាចដៃណាមកអើយអូខេតាឡើងទៅបន្ត training តាន់បានដាក់ផងអស់ឡើង80វិលបាត់ហើយបានបានអូយបានមកលលាអាអូយបងអត់យល់លាអា